ទស្សនាទាំងអស់គ្នាចឹងនេះគឺជាភ្នំមួយដែលនៅក្នុងចំណោមភ្នំទាំងអស់នៅក្នុង County Down ហើយនេះគេហៅថាភ្នំញឹមឈូឡៅនឹងគេហៅថា Yellow Water ហើយនៅខាងកើញឹមនឹងគឺជាភ្នំ Mon Mountains មានន័យថាវាជាតំបន់ភ្នំមួយនៅក្នុងកំសោមភ្នំនៅតំបន់ County Down នឹងអស់ហើយថ្ងៃនេះគឺទិដ្ឋភាពស្អាតមែនទែនស្រស់មែនទែនដូចជាមានថ្ងៃក្តៅហើយញឹមនៅកំពស់200ម៉ែត្រនៅផុតពីខាងក្រោមហ្នឹងគឺពាក់អត់ដល់ខ្លីអញ្ចឹងនៅខាងនេះគឺតំបន់ភ្នំអញ្ចឹងវាដូចថាវាខ្ពស់ហើយនឹងជាមួយនឹងអាកាសធាតុផងដែរអញ្ចឹងនៅនេះគឺវាអត់មានដើមឈើដុះទេព្រោះវាអត់ដល់តំបន់ខ្ពស់គឺអត់មានដើមឈើដុះមកអញ្ចឹងវាឥឡូវនេះគឺពាក់កណ្ដាលចូលរដូវ Autumn ហើយបើសិនធម្មតាគឺកន្លែងវាស្មៅទាំងអស់ហ្នឹងគឺពើកាឈូកពីព្រោះអាស្មៅនេះហើយខ្ញុំចូលនឹងគឺវាចេញពើក្រហមនឹងមួយគឺពើផ្កាឈូកគេហៅថា purple នឹងហើយ purple តែដោយសារតែវាឈានចូលដល់រដូវរងាអាកាសធាតុវាប្រែប្រួលអញ្ចឹងស្មៅទាំងអស់នឹងគឺចេញទៅជាពើមាសមើលទៅពើមាសទាំងអស់ហើយឃើញណាអាបន្ទិតខ្ពស់ឡើងទៅលើភ្នំនឹងគឺជាគេហៅថាលបងដែលថាដាក់ព្រំដែនអញ្ចឹងខ្ញុំមិនដឹងថាដឹងពីប្រវត្តិច្បាស់ពីអា Headway អត់មានអាថ្មគេថ្មធ្វើលបងគេកាត់លើភ្នំចុះភ្នំច្បាស់ទេប៉ុន្តែអត់ហើយថ្មដែលគេជំរាបគឺវាស្មើច្រើនហ្មងគឺ1.30ម៉ែត្រអញ្ចឹងវាស្មើ1.30ម៉ែត្រហើយកលេមើលខាងនេះវិញចឹងនៅវិក្រញុំនេះគឺជាវាស្មៅនៅភ្នំនោះគឺជាស្កលដាំហើយនៅនោះគេមានអាងស្តុបទឹកធំមែនទែនដូចជាវីដេអូដែលខ្ញុំបានបង្ហាញពីលើមុន គឺកំពុងតែរកកន្លែងដេកចង់នឹងដេកកន្លែងបានដេកទេមានដេកតាមចិញ្ចើមសម្រាប់ខ្លួនណា